ប្រានពេលល្ងាចល្អបំផុតសម្រាប់សុខភាពបច្ចុប្បន្ននេះគេសង្កេតឃើញថាមានយុវជននិងចាស់ៗមួយចំនួនបានធ្វើលំហាត់ប្រានជាប្រចាំថ្ងៃដើម្បីសុខភាពនិងរក្សាសម្រស់ដោយមានអ្នកខ្លះហាត់ប្រានពេលព្រឹកអ្នកខ្លះទៀតហាត់ប្រាននៅពេលល្ងាចពោលគឺនៅពេលដែលទំនេរប៉ុន្តែអ្នកទាំងនោះមិនបានយល់ច្បាស់ថាហាត់ប្រានពេលណាល្អបំផុតនោះទេអ្នកវិទ្យាសាស្ត្រនៃវិទ្យាស្ថានស្រាវជ្រាវទៅលើវិទ្យាសាស្ត្រកីឡានិងការហាត់ប្រានមួយនៅសហរដ្ឋអាមេរិកបានឲ្យដឹងថាពេលវេលាដែលសមស្របបំផុតក្នុងការហាត់ប្រានសម្រាប់មនុស្សភាគច្រើនគឺចន្លោះពេលរវាងម៉ោង4រសៀលរហូតដល់7យប់ព្រោះសីតុណ្ហភាពនៃរាងកាយនឹងកើនឡើងខ្ពស់បំផុតសាច់ដុំមានការរីកមាឌនិងមានភាពយឺតល្អជាពេលដែលរាងកាយមានកម្លាំងកំហែងបំផុតចង្វាក់លោតនៃបេះដូងនិងសម្ពាធឈាមទាបដូច្នេះមិនចាំបាច់ត្រូវប្រឹងប្រែងច្រើនពេកក្នុងការហាត់ប្រាណធ្វើឲ្យមានចិត្តចង់ហាត់ប្រាណជាងមុនឬបើមានរបួសក៏ស្រាលជាងមុនដែរចំពោះស្ត្រីពេលវេលាសម្រាប់ហាត់ប្រាណសមស្របបំផុតក្នុងខែនីមួយៗគឺអំឡុងពេល